ល <Sess> ោកឡុងណារ៉ូអគ្គនាយករដ្ឋករទឹកស្វាយ័តក្រុងភ្នំពេញបានបញ្ជាក់ប្រាប់បារាំងអន្តរជាតិនៅថ្ងៃទី26ខមីនីថានៅរយៈពេលជាមួយខែទៀតនឹងអាចធ្វើនីយបានក្នុងការផ្គត់ផ្គង់ទឹកស្អាតជូនពលរដ្ឋនៅភ្នំពេញពលគឺនៅតាមខេត្តសុភាឆ្នាំ2023ព្រោះរោងចក្រផលិតទឹកស្អាតថ្មីមួយទៀតក្រោមអនាធានរបស់បារាំងនឹងអាចដំណើរការបាន បាទតាមសេចក្តីជូនដំណឹងរបស់ខ្លួនកាលពីថ្ងៃទី23ខែមីនារដ្ឋកតទឹកស្វ័យយ័តក្រុងភ្នំពេញជឿជាក់ថានៅដើមខែសុភាឆ្នាំ2023នេះរោងចក្រផលិតទឹកស្អាតថ្មីនិងផលិតចាយចាយទឹកស្អាតបានក្នុងបរិមាណ20លានម៉ែតគីបក្នុងមួយថ្ងៃបន្ថែមលើសមត្ថភាពផលិតបច្ចុប្បន្ន64លានម៉ែតគីបក្នុងមួយថ្ងៃពលគិរដ្ឋកតទឹកមានសមត្ថភាពផលិត84លានម៉ែតគីបក្នុងមួយថ្ងៃជៀបនឹងដំណើរការទឹកស្អាត89លានម៉ែត គិតក្នុងមួយថ្ងៃនឹងមានលេខថារដ្ឋកោទឹកបានដោះស្រាយបញ្ហាខ្វះទឹកស្អាតបានជាង90%រដ្ឋកោទឹកបញ្ជាក់ថាចាប់ពីដើមឆ្នាំ2024រដ្ឋកោទឹកនឹងអាចផលិតទឹកស្អាតបាន20ម៉ឺនម៉ែត្រគីបក្នុងមួយថ្ងៃបន្ថែមទៀតដែលធ្វើឲ្យសមត្ថភាពសរុបរបស់រដ្ឋកោទឹកមានរហូតដល់ជាង1លានម៉ែត្រគីបក្នុងមួយថ្ងៃរដ្ឋកោទឹកបញ្ជាក់ថាចាប់ពីឆ្នាំ2024តទៅអតិថិជនរស់នៅរាជធានីភ្នំពេញនិងក្រុងតាមខ�មៅទាំងអស់មានទឹកប្រើប្រាស់គ្រប់គ្រាន់យោងតាម របាយការណ៍សិក្សាពីដំណើរការទឹកស្អាតរបស់រដ្ឋកោទឹកស្វ័យយ័តក្រុងភ្នំពេញឆ្នាំ2016-2030បានបកបង្ហាញថានៅឆ្នាំ2023នេះដំណើរការទឹកប្រើប្រាស់បានការឡើងជាង89ម៉ឺនម៉ាតគីបក្នុងមួយថ្ងៃនៅពេលដែលសមត្ថភាពផលិតទឹកជាក្តိုက်ស្ដាយមានប្រមាណ64ម៉ឺនម៉ាតគីបក្នុងមួយថ្ងៃតែប៉ុណ្ណោះមានន័យថារដ្ឋកោទឹកស្វ័យយ័តក្រុងភ្នំពេញខ្វះទឹកផ្គត់ផ្គង់ចំនួន25ម៉ឺនម៉ាតគីបក្នុងមួយថ្ងៃបើតាមរដ្ឋកោទឹកស្វ័យយ័ត ក្នុងភ្នំពេញបញ្ហាទឹកមានសម្ពាធខ្សោយភ ieck ច្រើនកើតនៅក្នុងសង្កាត់31នៅជេក្រុងភ្នំពេញបញ្ហាខ្វះទឹកប្រើប្រាស់បានបង្កកាលំបាកដល់ប្រជាពលរដ្ឋពលគឺពួកគាត់ដែលរស់នៅតាមបរិយាជេក្រុងត្រូវរងចាំឡានដឹកទឹកចាយចាយរបស់អាជ្ញាធរនិងខ្លះទៀតត្រូវទិញទឹកដែលដឹកលក់តាមរົດយន្តឯកជនផង